ដោយមើលឃើញពីភាពរីកចម្រើននៃស្រុកអង្គស្នួលក្នុងវិស័យអប់រំដែលត្រូវបានឆ្លុះបញ្ចាំងតាមរយៈកំណើននៃចំនួនសិស្សប្រឡងជាប់មធ្យមសិក្សាទុតិយភូមិក្រុមការងារថ្នាក់ជាតិបានសម្រេចរៀបចំវគ្គបណ្ដុះបណ្ដាលមួយឈ្មោះថាថតរូបអង្គស្នួលស្រុកកំណើតខ្ញុំដើម្បីជាការលើកទឹកចិត្តនិងជួយបណ្ដុះគំនិតក៏ដូចជាបន្ថែមនៅចំណេះជំនាញដល់សិស្សនិងលោកគ្រូអ្នកគ្រូទាំងអស់នៃវិទ្យាល័យទូទាំងស្រុកអង្គស្នួលដែលនឹងត្រូវជ្រើសរើសចូលរៀននៅក្នុងវគ្គបណ្ដុះបណ្ដាលនេះវគ្គបណ្ដុះបណ្ដាលនេះនឹងអញ្ជើញលោកមឿនញៀនដែលមានជំនាញនិងបទពិសោធន៍ក្នុងការថតរូបអស់រយៈពេលជាច្រើនឆ្នាំមកធ្វើការបង្ហាត់បង្ហាញដល់សិក្ខាកាមទាំងអស់ក្រោយពីបញ្ចប់វគ្គបណ្ដុះបណ្ដាលនេះក្រុមការងារនឹងរៀបចំការប្រកួតថតរូបមួយដែលផ្ដល់លទ្ធភាពឲ្យសិក្ខាកាមទាំងអស់ចូលរួមប្រកួតប្រជែងជ្រើសរើសយកអ្នកមានថ្វីដៃចំនួន3រូបដើម្បីទទួលបានរង្វាន់រួមមានម៉ាស៊ីនថតរូបចំនួន3គ្រឿងនិងរង្វាន់លើកទឹកចិត្តជាច្រើនទៀតសម្រាប់សិស្សនិងលោកគ្រូអ្នកគ្រូដែលបានទទួលជ័យលាភីក៏ទទួលបានរង្វាន់លើកទឹកចិត្តព្រមទាំងវិញ្ញាបនបត្របញ្ជាក់បានចូលរួមវគ្គបណ្ដុះបណ្ដាលនិងថវិកាមួយចំនួនផងដែរលក្ខខណ្ឌនៃការចូលរួមប្រកួតបេក្ខជនទាំងអស់ត្រូវជាសិស្សនិងលោកគ្រូអ្នកគ្រូនៅក្នុងស្រុកអង្គស្នួលបេក្ខជនជាសិស្សដែលកំពុងសិក្សាថ្នាក់ទី9ដល់ថ្នាក់ទី12វគ្គបណ្ដុះបណ្ដាលនេះស្វាគមន៍ការដាក់ពាក្យសុំចូលរួមរបស់លោកគ្រូអ្នកគ្រូបេក្ខជនទាំងអស់ត្រូវឆ្លងកាត់វគ្គជំរុះជ្រើសរើសយកបេក្ខភាពចំនួន30នាក់ដើម្បីចូលរួមវគ្គបណ្ដុះបណ្ដាលនេះចំពោះព័ត៌មានបន្ថែមសូមទំនាក់ទំនងលេខទូរស័ព្ទ070 355 626រៀបចំដោយក្រុមការងារថ្នាក់ជាតិចុះស្រុកអង្គស្នួលសហការរៀបចំដោយ Blue Media